លោកស្គឺហ្គេសៃគូគឺជាអ្នកនយោបាយដ៏មានប្រជាប្រិយបំផុតទី150របស់ប្រទេសរុស្ស៊ីនៅមុនពេលលោកក្លាយជារដ្ឋមន្ត្រីក្រសួងការពារជាតិរុស្ស៊ីលោកធ្លាបម្រើការជារដ្ឋមន្ត្រីនៃស្ថានភាពគ្រាអាសន្នពីឆ្នាំ1991ដល់ឆ្នាំ2012នៅឆ្នាំ2012ដែលលោកក៏ធ្លាប់បានកាន់តំណែងក្នុងរយៈពេលខ្លីជាអភិបាលទីក្រុងមូស្គូលោកឈូយកាតនៅថ្ងៃទី21ខែឧសភាឆ្នាំ1955នៅទីក្រុងឆាដិនដំមួយនៅស៊ីបេរីជិតប្រទេសម៉ុងហ្គោលីឪពុកលោកជាជនជាតិភាគតិចចាវ៉ាននិងម្ដាយជាជាតិរុស្ស៊ីដើមកំណើតអ៊ុយក្រែននៅឆ្នាំ1977លោកសៃគូបានបញ្ចប់ការសិក្សាពីវិទ្យាស្ថានភូបច្ចេកទេសនិងទទួលបានសញ្ញាបត្រផ្នែកវិស្វកម្មសំណង់ស៊ីវិលបន្ទាប់ពីបញ្ចប់ការសិក្សាលោកសៃគូបានចូលធ្វើការនៅក្នុងគម្រោងសាងសង់ថ្នាក់ជាតិអស់រយៈពេលមួយទសវត្សរ៍និងបានវិវត្តខ្លួនជាបន្តបន្ទាប់ពីបុគ្គលិកជាអន្តរជាតិជានាយកប្រតិបត្តិនៅឆ្នាំ1990លោកសៃគូបានផ្លាស់ប្ដូរទីលំនៅពីស៊ីបេរីទៅកាន់ទីក្រុងមូស្គូហើយត្រូវបានតែងតាំងជាអនុប្រធានគណៈកម្មាធិការស្ថាបត្យកម្មនិងសំណង់រដ្ឋនៃសហព័ន្ធរុស្ស៊ីក្រោយមកលោកត្រូវបានតែងតាំងជាប្រធានរដ្ឋមន្ត្រីស្ថានភាពគ្រាអាសន្នពីឆ្នាំ1991ដល់ឆ្នាំ2012លោកទទួលបានការរកគាំទ្រជាខ្លាំងដោយសារតែស្នាដៃនៃការគ្រប់គ្រងរបស់លោកបានល្អនៅក្នុងអំឡុងពេលមានស្ថានភាពអាហណ្ដូជាគ្រោះទឹកជំនន់គ្រោះរញ្ជួយដីនិងការបង្ក្រាបអំពើភេរវកម្មជាដើមនៅឆ្នាំ1999លោកបានក្លាយជាមេដឹកនាំមួយរូបនៃគណៈបក្សរួបរួមដែលគ្រប់គ្រងរដ្ឋាភិបាលរុស្ស៊ីលោកសៃគូបានទទួលរង្វាន់ថ្នាក់ជាតិដ៏មានកិត្តិយសភាពបំផុតរបស់រុស្ស៊ីក្នុងនាមជាវីរៈបុរសនៃសហព័ន្ធរុស្ស៊ីនៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2012លោកត្រូវបានតែងតាំងជារដ្ឋមន្ត្រីក្រសួងការពារជាតិដោយប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននៅខែកក្កដាឆ្នាំ2014អ៊ុយក្រែនបានបើកសំណុំរឿងព្រមទណ្ឌប្រឆាំងនឹងលោកសៃគូដោយលោកត្រូវបានគេចោទប្រកាន់ថាបានជួយបង្កើតក្រុមយោធាខុសច្បាប់នៅភាគខាងកើតអ៊ុយក្រែនដោយក្រុមនេះនឹងប្រឆាំងជាមួយកងទ័ពអ៊ុយក្រែនលោកសៃគូត្រូវបានតែងតាំងជារដ្ឋមន្ត្រីការពារជាតិឡើងវិញជាថ្មីក្នុងឆ្នាំ2018និងជាថ្មីម្ដងទៀតនៅក្នុងឆ្នាំ2020លើសពីរដ្ឋមន្ត្រីក្រសួងការពារជាតិលោកត្រូវបានគេស្គាល់ថាជាដៃស្ដាំនិងជាមនុស្សជិតស្និទ្ធលោកពូទីនខណៈក្នុងអំឡុងពេលថ្ងៃសម្រាប់ចុងសប្ដាហ៍លោកសៃគូតែងអមដំណើរលោកពូទីនហើយទំពីតែងចំណាយពេលជាមួយគ្នានៅទីតាំងឯកជននៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2022នៅក្នុងជំនួបជាមួយរដ្ឋមន្ត្រីការពារជាតិអង់គ្លេសលោក Ben Wallace លោក Saigo បានបដិសេធថារុស្ស៊ីមិនបានរៀបចំផែនការឈ្លានពានអ៊ុយក្រែនឡើយប៉ុន្តែការបដិសេធរបស់រុស្ស៊ីគឺផ្ទុយពីការពិតទាំងស្រុងបើតាមរបាយការណ៍របស់សហរដ្ឋអាមេរិកតែងប្រមាណជារឿយថារុស្ស៊ីនឹងធ្វើការឈ្លានពាននិងវាយប្រហារអ៊ុយក្រែនប៉ុន្តែគ្មាននរណាមួយជឿទេនៅទីបំផុតថ្ងៃទី24ខែកុម្ភៈឆ្នាំ2022រុស្ស៊ីបានបើកការឈ្លានពានយោធាទ្រង់ទ្រាយធំលើអ៊ុយក្រែនរដ្ឋមន្ត្រីក្រសួងការពារជាតិលោកសៃគូបាននិយាយថាគោលបំណងនៃការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនគឺដើម្បីការពារសហព័ន្ធរុស្ស៊ីពីការគំរាមកំហែងផ្នែកយោធាដែលបង្កឡើងដោយប្រទេសស្លូខាំងលិចដែលកំពុងព្យាយាមប្រើប្រាស់ប្រជាជនអ៊ុយក្រែនប្រឆាំងនឹងខ្លួនបន្ទាប់ពីសង្គ្រាមបានបន្តទៅអស់រយៈពេលជាង3ខែនៅខែឧសភាឆ្នាំ2022រដ្ឋមន្ត្រីការពាររជាតិអាមេរិកលោក Lloyd Austin បានផ្ដួចផ្ដើមការសន្និធានាតាមទូរស័ព្ទលើកដំបូងជាមួយលោកសៃគូដោយបានអំពាវមានឲ្យបត់ឈប់បាញ់ជាបន្ទាន់នៅក្នុងអ៊ុយក្រែននៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2022សហភាពអឺរ៉ុបបានដាក់ទណ្ឌកម្មលើលោកឈុយ
ទៅក្នុងបញ្ជីទន់មកទាំងបុគ្គលនីតិបុគ្គលដោយបានទាមទារឲ្យលោកក៏ទួខុសត្រូវចំពោះការរកមត្រនិងចូលរួមយ៉ាងសកម្មក្នុងការគម្រាមកំហែងដល់បូរណភាពទឹកដីស្ថិរភាពអធិបតេយ្យភាពនិងឯករាជ្យភាពរបស់អ៊ុយក្រែននៅខែកុម្ភៈឆ្នាំ2022បន្ទាប់ពីការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនសហរដ្ឋអាមេរិកបានបន្ថែមឈ្មោះលោកសៃហ្គូទៅក្នុងបញ្ជីជាតិដែលបានកំណត់ជាពិសេសនិងបញ្ជីបុកដែលត្រូវបានដាក់ទណ្ឌកម្មនៅខែឧសភាឆ្នាំ2023មេតិហ៊ានស៊ីឈ្នួលវិចនៅលោកយ៉េវជីនីប្រៃហ្គោសិនបានស្ដីបន្ទោសលោកឈួយនិងអាកាសេណាធិការម្នាក់ទៀតដែលបានធ្វើឲ្យតិហ៊ានរុស្ស៊ីនិងតិហ៊ានវិចនៅរອບមើលនីស្លាប់រដ្ឋមន្ត្រីការពារជាតិលោកសឺជីឈួយបានរងការចោទប្រកាន់ពីមេតិហ៊ានស៊ីឈ្នួលលថាបានចូលរួមគប់គិតឆ្លប់វីប្រហាបន្ទីតិហ៊ានស៊ីឈ្នួលវិចនៅអ៊ុយក្រែនហើយមេតិហានស៊ីឈ្នួលបានលើកពពបោទាមទារឲ្យលោកឈួយចុះចេញពីតំណែងដោយឡែកជីវិតឯកជនរបស់លោកវិញលោកឈួយបានរៀបការជាមួយប្រធានក្រុមហ៊ុនទេសចរគឺលោកស្រី Arena Alexandrovna Shoy និងមានកូនស្រីចំនួន2នាក់យោងតាមកាសែត The Siberian Times លោកឈួយត្រូវបានគេដឹងថាអាចនិយាយបាន8ភាសាផ្សេងពីភាសារុស្ស៊ីរួមទាំងភាសាអង់គ្លេសជប៉ុនចិនតៃវ៉ាន់និងទូគីផងដែរលោកឈួយគឺជាបុគ្គលម្នាក់ដែលចូលចិត្តសិក្សាស្រាវជ្រាវទៅលើប្រវត្តិសាស្ត្រនៃប្រទេសរុស្ស៊ីជាពិសេសសម័យរបស់ Peter the Great និងយុគសម័យយុវាងឆ្នាំ1812និង1825ដែលរួមមានការឈ្លានពានរបស់បារាំងលើប្រទេសរុស្ស៊ីនិងការរបបឌីសេមប្រេសជាដើមលោកឈួយក៏ជាបុគ្គលម្នាក់ចូលចិត្តវិស័យកីឡាផងដែរហើយលោកក៏ជាអ្នកគ្រប់គ្រងក្រុមកីឡាវាយកូនគោលលើទឹកកកនិងក្រុមកីឡាបាល់ទាត់នៅខែមីនាឆ្នាំ2016លោកឈួយរួមជាមួយលោកសឺជីឡាវ៉ូបានធ្វើបង្ហាញអំពីសហព័ន្ធបាល់ទាត់ប្រជាជនរុស្ស៊ីដោយមានគោលបំណងបង្រួបបង្រួមអ្នកគ្រប់គ្រងកីឡាមកពីទូទាំងប្រទេសរុស្ស៊ីបាទ